បាទជំរាបសួរអ៊ំពូមីងបងបាទឃើញក្របនេះអ៊ំពូមីងបងគេថាអីហ៎ឃើញក្របដូចឈើបាទដូចអាក្តាងឿបាទមើលមើលអ៊ំពូមីងបងអាចស្គាល់ទេហើយអាតង់នេះគឺតង់កាស៊ូក្របរងរបស់យើងបាទឥឡូវយើងមើលខាងក្នុងបាទនេះខាងក្នុងគឺជីកូនបន្លែបាទកូនបន្លែរបស់យើង ពាក់ព័ន្ធនឹងការបដិសយើងដាក់របៀបនេះអ៊ំពូមីងបងវាធ្វើឲ្យកូនតំណាំយើងឆាប់ដោះបាទនៅទីនេះយើងបដោះកូនអូលិចបាទយើងតាក់ផ្អាប់របៀបនេះធ្វើឲ្យកូនតំណាំយើងឆាប់ដោះបាទឆាប់ដោះហើយយើងតាក់ជិងមកយើងឯសកត់វាឲ្យជុំចិត្តជិងទៅបាទសកត់វាជិងទៅបាទធ្វើឲ្យកូនតំណាំយើងឆាប់ដោះបាទហើយ យើងដាក់នៅក្នុងម្លប់បាទនេះគឺម្លប់តែឆឹងតែឆៃបាទម្លប់ហើយអានេះវាថ្ងៃវាជះចូលមកលងងាកហើយបាទចូលមកបានតិចទេតិចវាហោះទៅវិញលេងលេងម្លប់ហើយអាលេងម្លប់លេងទៅថ្ងៃហើយបាទហើយអឺយើងប្រាកាស៊ូក្របរងយើងនឹងឯងសម្រាប់អឺ សម្រាប់ក្របវាផ្អាប់វាផ្អាប់វាដើម្បីឲ្យវាមានកម្ដៅឆាប់ដោះហើយយើងដាក់គឺយើងដាក់របៀបហ្នឹងបាទអត់មានឲ្យដាក់អាអានេះចូលមកក្នុងរង្វង់ដៅនេះទេបាទដាក់អានេះក្នុងរង្វង់ដៅនេះគឺគូនគូនអំណាមយើងអត់ដោះទេអញ្ចឹងយើងវាហាប់បែបនេះណាអញ្ចឹងយើងដាក់បតាតបតានៅកន្លែងជ្រុងជ្រងវាអញ្ចឹងបាទដាក់ចំជ្រុងជ្រងវាអញ្ចឹងមកបាទចំកែមកែមវាអញ្ចឹងមកបាទចំកែមវាអញ្ចឹងមកគឺ យើងវាអត់សង្កត់ចំរំដៅនេះទេបាទនេះអត់សង្កត់ចំរំដៅនេះទេគឺយើងដាក់បាតតចំចំនេះឬក៏ចំនេះមកបាទចំនេះមកបាទហើយយើងកាស៊ូយើងគឺក្របបាទយើងក្របក្របរបៀបហ្នឹងវាឆាប់ដោះបាទវាឆាប់ដោះហើយសង្កត់វាជាងមកបាទយើងក្របរបៀបនេះអឺរយៈពេលក្នុងការຕົកក្របຕົកអញ្ចឹងបាទវាតាមប្រភេទពូជដំណាំដែរបាទដោយឲ្យលក្ខអីគឺយើងក្របតាពីយប់ គឺវាចាញ់ប្រឡោកមកហើយបាទពេលយប់2ថ្ងៃវាចាញ់ប្រឡោកមកហើយបាទហើយប្រភេទពូជដែលដោះក្រដដោះដោយពពុះអឺពពុះពេញប៉ោះពពុះត្រប់ពពុះម្ទេអឺកូនលហុងក្របលហុងអីយើងក្របរៀងយូរតិចបាទរៀងយូរបាទអឺពពុះម្ទេលហុងពេញប៉ោះតលាចគឺយើងក្រប5ថ្ងៃបាទ5យប់5ថ្ងៃបានយើងបើកអឺសម្រាប់ពពុះ អឺបន្លែឆាប់ដោះដូចជាអឺតាសក់ដូចជាណនងឬក៏អូលឹកអីនេះអញ្ចឹងគឺយើងក្របតែពីយប់2ថ្ងៃទេយើងបើកវិញហើយយើងដាក់អាថាបន្តោះយើងនឹងរាយរាយមកវិញបើរាយរាយឲ្យពេញក្នុងម្លុបនឹងវិញបាទអត់ដាក់ហាថ្ងៃទេបាទចាំវិដោះចាញ់មកបានបន្តិចហើយបានយើងយកដាក់ហាថ្ងៃបាទនេះហាថ្ងៃអំពីងបងបាទមើលនៅខាងនេះ បាទលិះគូយុននោះគឺកូនតំណាំយើងនឹងឯងហេតុអីដាក់លិះគូយុនដោយសារស្រួលអ៊ុះចាញ់អ៊ុះចូលបាទតែពេលដែលវាដោះហើយគឺយើងដាក់ហាថ្ងៃអញ្ចឹងដាក់ហាថ្ងៃអញ្ចឹងវិញបាទហើយដូចអានេះអញ្ចឹងមកទីសកូនទីសបាទគឺយើងយកមកដាក់ឲ្យត្រូវថ្ងៃវិញបាទត្រូវថ្ងៃវិញនេះគឺនៅវីលអត់អត់មានមេឈើអានេះមេឈើវានៅមកចំហៀងទេបាទគឺវីលវីលសាឡះអត់ពេលព្រឹកឡើងគឺត្រូវថ្ងៃល្អបាទត្រូវថ្ងៃល្អ បាទយើងដាក់អញ្ចេះដើម្បីកំឲ្យដើមវាហោលបាទបើមិនអញ្ចឹងទេគឺដើមវាហោលលូតឡើងលើខ្ពស់ខ្ពស់បាទអញ្ចឹងដូចអានៅលើគោយន្តរបស់យើងហ្នឹងគឺអឺក្នុងកាលណីមានផ្ទៀងឬក៏ពើថ្ងៃត្រង់បើវាកៅខ្លាំងពេកគឺយើងរញចូលមកលុបវិញបើអត់ទេគឺយើងដាក់ហាលវាអញ្ចឹងមែនតែនទៅបើយើងធ្វើតបូលប្រក់បើកល្អជាងរញជាមួយគោយន្តបាទវាអត់មកគឺថាហិងគឺអីបែកដីបែកអីធ្លាក់ អឺថាបន្តោះធ្លាក់អីទេបាទតែដោយសារនៅទីនេះយើងអត់បានធ្វើតាបូលយើងដាក់គូយុនអញ្ចឹងរុញចាញ់រុញចូលរុញចាញ់រុញចូលបាទបាទឥឡូវយើងមកមើលអឺការបន្តោះរបៀបនេះអ៊ំពូមីងបងក្រពើពូចគឺយើងអត់ត្រាំទឹកវាទេបាទយើងគ្រាន់តែហាលដាស់ដំណេកវាហាលដាស់ដំណេកវាហើយអឺយើងយកមកដាក់តម្រៀបអញ្ចឹងតែហ្មងបាទតម្រៀបអញ្ចឹងតែហ្មងបាទច្រើនថាណាបាទច្រើនថាណាយើងឃើញបានមកកកធំយ៉ាងនេះបាទមិនតិចទេបាទ យើងដាំច្រើនបាទនៅទីនេះដាំច្រើនចូលអានេះមហតាទៀតហើយបាទអញ្ចឹងពីយុបក្រោយមកគឺយើងដាក់មករៀបរៀបមកហាលវាលនេះវិញបាទដាក់មករៀបរៀបតាមវាលនេះវិញបាទអញ្ចឹងអឺ ប្រជែកឡើងវិញយើងបដោះរបៀបនេះក្រពួយគឺយើងអត់ត្រាំទឹកទេបាទអត់ត្រាំទឹកអត់ផ្អាប់ក្នុងទឹកទេអត់ផ្អាប់ក្នុងថុងទឹកក្អកទេគឺយើងគ្រាន់តែហាលដាស់ដំណេក15នាទីឬក៏កន្លះម៉ោងយើងយកមកបដោះតែម្ដងបាទរបៀបក្នុងការហាលដាស់ដំណេកខ្ញុំនឹងភ្ជាប់ link នៅក្នុងការបរិយាយអ៊ំពូមីងបងអាចចុចមើលបានបាទអាចចុចមើលបានអញ្ចឹងពាក់ព័ន្ធនឹងការបដោះ អឺដូចដែលអំពុមីងបងបានដឹងហើយបាទការបដោះគុណតំណាំយើងបដោះក្របវាណាយើងមានពីររបៀបបាទមានពីររបៀបមានការហា ල් ដាស់តំនិចហើយនឹងការអឺផ្អាប់បាទត្រង់ទីក្ដៅ30ដេក្រេបាទពីរហ្នឹងវាមានគុណសម្បត្តិនិងគុណវិបត្តិមួយយ៉ាងមួយអ្នកបាទបាទហើយអំពុមីងបងសួរថាតើរៀបការផ្អាប់ ហើយនឹងការຫາដាស់ដំណេកមួយណាល្អប្រសើរជាងបាទវាមានគុណសម្បត្តិគុណវិបត្តិមួយយ៉ាងមួយអ្នកដូចខ្ញុំបជាជូនអញ្ចឹងសម្រាប់ប្រភេទពូជល្អល្អពូជថ្លៃថ្លៃជីទូទៅខ្ញុំលើកទីចាត់ឲ្យហាដាស់ដំណេកបាទហាដាស់ដំណេកល្អជាងត្រាំទឹកបាទត្រាំទឹកក្តៅអុនអុនឬត្រាំទឹកហើយយកទៅផ្អាប់ក្នុងធុងទឹកកក់បាទ Head Paul វានៅក្នុងកាចាប់ពូជថ្លៃថ្លៃក្រុមហ៊ុនផលិត គេមានដាក់លាយជាមួយនឹងថ្នាំសម្រាប់ការពីជំងឺផ្សិតឬក៏សត្វល្អិតមកចំនួននៅក្នុងនឹងស្រាប់កណ្ដាយើងត្រាំទឹកវាអាចវាអាចបាត់បង់គុណភាពថ្នាំហើយប្រភេទពូជថ្លៃជាទូទៅពូជបអស់គេនឹងគឺគេសម្រិទ្ធសម្រាំងដំណោះក្រពស់បអស់គេគឺល្អអញ្ចឹងយើងអត់បារម្ភថាខាយអាប់ដោះទេបាទដែលឡាយអាពូជធូធូថ្លៃយើងត្រាំទឹកឲ្យផ្អាប់នៅក្នុងធុងទឹកកោវិញល្អប្រសើរជាងហាដាស់តាមនេះ បាទបាទអញ្ចឹងឯងបានជាយើងនៅទីនេះយើងអត់ប្រាប់ក្នុងថុងតិកោគឺយើងຫາដាស់ដំណេកឲ្យយើងយកមកដាំយកមកដាក់ក្នុងថាសបន្តឲ្យយើងផ្អាប់របៀបនេះវិញបាទយើងប្រើកាស៊ូក្របរងបាទកាស៊ូក្របរងយើងយកមកផ្អាប់របៀបនេះវិញអំពុញបងមើលខាងនេះបាទនេះជាកាស៊ូក្របរងដែលយើងក្របអឺដាំដំណាំបាទនៅទីនេះ អឺដូចដែលអ៊ំព ুই ងបងបានដឹងហើយខ្ញុំធ្លាប់បានប្រាប់វីដេអូមុនៗរបស់ខ្ញុំបាទការរៀបចំប្រព័ន្ធដាំដោះម្ដងគឺយើងដាំបាន3សាយ៉ាងតិចបាទយ៉ាងតិចដាំបាន3សាបាទបាទអញ្ចឹងវីដេអូរបស់ខ្ញុំវារៀងវែងដែរហើយអរគុណអ៊ំព ুই ងបងសម្រាប់ការតាមដានទេសនាពីដាំដោះចំបាទហើយពាក់ព័ន្ធនឹងវីដេអូពីរបៀបក្នុងការលាយលបាយដីមិនដោះកូនតំណាំអ៊ំព ুই ងបងអាចចុចមើល នៅលਿੰងដែលខ្ញុំដាក់នៅក្នុងតារាងបរិយាយជូនបាទនេះជាលបាយដីដែលយើងបតអស់គុណដំណាំរបស់យើងបាទហើយអានេះយើងច្រาะតុបតអស់លេខក្រោយបាទនេះយើងរៀបចំរួចរាល់បាទគឺយើងច្រาะតុអញ្ចឹងក៏បានយើងបតអស់ភ្លៀងភ្លៀងក៏បានបាទនៅក្នុងស្រតតែកជួងកាមបាទហើយជួងកាមនេះមុននឹងយកមកប្រើអង្គពុមីងបងគឺយើងធ្វើការត្រាំទឹកវាចលយ៉ាងហោចណាស់២យប់ហ្នឹងបានយើងយកមកប្រើបាទ អានេះជីកបោចបាទនេះក្រោយពីរែងហើយបាទអាក្រើមក្រើមមកដុំដុំនេះយើងអត់ចូលមកប្រើទេបាទយើងរែងយកតែម៉ត់ម៉ត់មកប្រើបាទរែងយកតែម៉ត់ម៉ត់ទេមកប្រើបាទនេះអាកាច្រែងដែលយើងរែងបាទរែងយកម៉ត់ម៉ត់បាទម៉ត់តាមរបៀបនេះបានយើងយកមកប្រើអានេះម៉ត់នេះគឺយើងលាយជាមួយបលចូលគ្នារួចហើយបាទរវាងខ្យូកាមដីតបុកហើយនិងជីកបោចបាទអត់មានដីតបុកយើងអាចប្រើ ប្រើដីតលេះដីបាត់បឹងបាត់តាពាំងឬក៏ដីមានជីជាតិក្រមមកលប់ឈើអាចយកមកប្រើបានដូចគ្នាបាទអាចប្រើបានដូចគ្នាហើយអឺសម្រាប់លីមួកគូល្អវិញយើងធ្វើជាកបោសសិនបើអត់បានធ្វើជាកបោសទេយើងអំពួយបងអាចកាយនៅរអាលីមួកគូណាដែលពុកភុយពុកភុយឲ្យຫມត់ຫມត់កាត់ជីដីឲ្យល្អលីមួកគូស្រស់គឺអត់ល្អទេបាទអត់ល្អទេបាទ អញ្ចឹងវីដេអូនេះដូចជាវិញហើយអ៊ំពំមីងបងអាវីដេអូពាក់ពំអាខ្ញុំបច្ចាក់ជូនឡើងវិញអ៊ំពំមីងបងអាចចុចមើលនៅក្នុងតារាងបរិយាយអាក្នុងការបរិយាយខាងក្រោមអឺហើយ អឺវីដេអូពាក់ព័ន្ធមានពីការហាដាស់ដំណេកខ្ញុំនឹងភ្ជាប់ link ជូនបាទចុចមើលទៅឃើញហើយអឺពាក់ព័ន្ធនឹងការលាយលបាយដីចុចមើលទៅឃើញហើយបាទខ្ញុំភ្ជាប់ជូននៅក្នុងហ្នឹងបាទហើយបើគិតថាវីដេអូនេះមានប្រយោជន៍បាទសូមជួយចុច like ចុច share ផងបាទកាណាអង្គពុមីងបងចុច like ចុច share ចុច like page ចុច subscribe youtube របស់ខ្ញុំអង្គពុមីងបងនឹងធ្វើតោះបានវីដេអូល្អៗទៀតដែលខ្ញុំនឹងធ្វើបាទដែលខ្ញុំនឹងថតទួលថតជូនជាបន្តបន្តទៅទៀតបាទដែល នឹងចែកពីបច្ច័យកាទេសកសិកម្មដែននេះបាទជីវសាស្ត្រវិញខ្ញុំបដអត់ទៅលើការដាំដោះតែម្ដងបាទអរគុណបាទជំរាបលាបាទ